បើចឹងសាក់លោកមើលទៅកងទ័ពរបស់ខ្ញុំតិចប៉ុន្តែសុទ្ធតែជាកងទ័ពឆ្នាំទោះជាកម្លាំងរបស់លោកច្រើនក៏ត្រូវតែចាញ់ដែរ មិនក៏ឯងហ៊ានក្អេកក្អាមម្ល៉េះ ពីព្រោះថាយេសាបានលើកតបទៅភាគខាងក្រៅរបស់លោកប្រហែលថ្ងៃក្រោយនឹងធ្វើការបាយប្រហារស៊ីឆានខ្ញុំសួរលោកមើលពេលនោះលោកចង់ឈ្មោលចូលទៅក្នុងដីឬមួយចង់ចូលក្នុងឋាននរក ឯងវាយតម្លៃលើយៀនសាវពោះពេកហើយហ៎ គឺដោយសារតែខ្ញុំឲ្យតម្លៃលោកពុះពេកដំបូងខ្ញុំស្មានថាទោះជាលោកពុះពលយ៉ាងណាក៏មានចិត្តថតដែរ ឯងពិតជាចង់ប្រយុទ្ធមែន ព្រោះរហូតដល់ដង្ហើមចុងក្រោយ ល្អ ធ្លាប់លើពីរបស់ឆាឆាំគ្រាទេយើងសុកចិត្តក្បាត់មនុស្សនៅក្នុងលោកតែមិនឲ្យមនុស្សក្នុងលោកក្បាត់យើងទេតែខ្ញុំក៏មានពីមហត់ដែរសុកចិត្តឲ្យមនុស្សក្នុងលោកក្បាត់ខ្ញុំតែខ្ញុំមិនក្បាត់មនុស្សក្នុងលោកទេ មនុស្សមានគុណធម៌ដូចជាលោកទៅរស់នៅកន្លែងនោះហាក់បីដូចបានជានៅក្បែរសត្វចចកហើយ ខ្ញុំសូមនិយាយតាមត្រង់